ត្រូវទស្សនិកជនជាទីគោរពសូមបង្រៀនរំលឹកទទួលជ្រាបជាមួយនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយដែលយើងលើកយកពាក់ព័ន្ធទៅនឹងកម្មវិធី កម្មវិធី WhatsApp បានប្រកាសនៅដំណឹងថ្មីដែលជាដំណឹងអក្រក់សម្រាប់អ្នកប្រើប្រាស់ បច្ចុប្បន្ន iPhone 4S គឺនៅប្រើប្រាស់ប្រព័ន្ធដំណើរការ iOS 9 ដូច្នេះចាប់ពីពេលនេះតទៅ អាចអាប់ដេតទៅប្រើ iOS 9 ខណៈដែល iPhone 4S ត្រូវបានឈប់ឲ្យប្រើប្រាស់តាំងពីឆ្នាំ2014ហើយក៏មិនអាចអាប់ដេតទៅប្រើ iOS ខ្ពស់បានទៀតផងដែរកម្មវិធី WhatsApp បានបង្ហើបពីដឹងថាមូលហេតុដែលមិនអាចប្រើទៅលើ iOS 9ទៀតមិនក៏ព្រោះតែវាជា iOS ចាស់ហើយអ្វីដែលសំខាន់គឺពាក់ព័ន្ធនឹងសុវត្ថិភាពរបស់អ្នកប្រើប្រាស់ដូច្នេះ WhatsApp មិនចង់ឲ្យមានហានិភ័យដល់អ្នកប្រើឡើយគួរជម្រាបផងដែរថា WhatsApp បានប្រកាសកាលពីដើ